្នាអឺថ្ងៃនេះយើងមកធ្វើម្ហូបជាមួយនឹងពវៀនជ្រូកអូខេនេះពវៀនជ្រូកអូខេណោះកន្លះគីឡូបានតែប៉ុណ្ណាពេលស្ងោរឆ្អិនទៅអូខេតោះតាមអរងហៀថាខ្ញុំនឹងធ្វើពវៀនជ្រូកនឹងឲ្យទៅជាចាញ់ជាស្អីវិញអូខេណោះទីមួយគឺខ្ញុំមានអានេះទេគ្រឿងចាក់ទៅចូលជ្រូកឃើញហ៎ចូលគ្រឿងបិទជូរហឹរហើអូខេហើយទៅយើងក៏ញុកចូលនេះដាក់ចូលពវៀនជ្រូកដាក់ចូលអូខេចូលភ្លក់ភ្លក់ចូលអូខេណាអូខេចូលហើយទៅយើងក៏បែបច្បល់វាមកអានេះគេហៅឡាបឡាបបែបថៃឬគ្រឿងឡាបថៃហ្នឹងហើយនៅខាងប៉ុយប៉ែតមានប៉ុយប៉ែតខ្ញុំកាលខ្ញុំទៅអេមិនប៉ុយប៉ែតតែខាងហ្នឹងសៀមរាបមានពួកខ្ញុំទៅលេងសៀមរាបពេញអានេះពីពីសៀមរាបទៅផ្ទះហើយហើយទៅគឺយើងដាក់នេះទៀតអីនេះស្អីគេអីខ្ទឹមក្រហមខ្ទឹមក្រហមប្រាំងអូខេទៅយើងច្របល់វាចូលមកទៀតអូខេណាអាហាអាហាហើយទៅយើងកុំភ្លេចទឹកជីនោះជីបាត់ហាន់វាអូខេដាក់ចូលភ្លុកងាយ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 ណាគឺបាត់ហើយអ្នកភ្លុកមកនោះតែយើងបាត់ជីបមែនហើយបោះសក់ហូបមកចំហងចំល្អអត់តែយើងស្ទើរចូលចិត្តដាក់ប្រហុកទៀតដាក់ទៅអញ្ចឹងណាតែខ្ញុំប៉ុណ្ណឹងបានណាយើងចាក់ចូលណាញ៉ែបាត់អូយញីញីមកហូបរបស់យើងខ្ញុំហើយនេះជីកាស្រាច់ជីកាស្រាច់នេះតែប៉ុណ្ណឹងនេះហូបមួយបន្លែច្រើនច្រើនប្រទេសបើយើងចង់ម្ទេសហាន់ទៀតដាក់ម្ទេសទៅអូខេម្ទេសម្ទេសក្រៀមណោះម្ទេសស្រស់បាននេះតែម្ទេសហ្នឹងគឺ6ដុល្លារហ្នឹងប៉ុណ្ណឹងប្រាប់ហើយអូខេរួចរាល់ហើយមកហូបរបស់ញៀនខ្ញុំតែសិនហើយណាជួបគ្នាពេលក្រោយបាយបាយអូកុំភ្លេចបើសិនជាចូលចិត្តវីដេអូដែលខ្ញុំធ្វើបើហូបអញ្ចឹងកុំភ្លេចប្រាប់ខ្ញុំផងនៅខមមិនប្រាប់ខ្ញុំផងអូខេបាយបាយ